អូនអូនអូននេះអូនទៅណាដែរហ្នឹងអូន ខ្ញុំទៅផ្សារចា ចែសុំដល់សារផងបានអត់ចឹង ហើយថាចាំបាច់អោបចា អូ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  អាម៉េចហ្នឹងអាម៉េចទៀតហើយអេអេ ជា ហើយថៃមិនមកសុកសុកលោតកដាផ្លូវចឹង អូលេងយ៉ាងហ្មង បងកាត់លុយបងកាត់លុយតិចមកបង យកបីយកបាន 3ហ្នឹងបងណែហៅស៊ីមកកាត់លុយខ្ញុំសិនមក យកខ្លះមិញ អេសួរប្រហែលដងហើយ សូនបូក អើយបងហេលក់មកយកហើយ3ទីផ្សោះកាសូដែរ អេតែផ្ទះវិញក៏អីចាំមួយផ្លែតទិញសាប៊ូលាងចានតែមកកណ្ដឹងទេ ហៅអីជីបានជីហ្នឹងទៅវិញទៅ អីមីនាងយកខ្លះមីនាង ហើយថៃបានមកហៅខ្ញុំអញ្ចឹងអើយចែ ចា ដៃហ៎ អូនអូនអូននេះអូនទៅណាដែរហ្នឹងអូន ខ្ញុំទៅផ្សារចា ចែសុំដល់សារផងបានអត់ចឹង ចែទៅផ្សារមែន ចាចែទៅសារដែរ បាទបាទចាំមក ចា ហើយរួចមិញហ្នឹងចែងផងជីគេទៅ អូមិញផងជីកង់3ហ្នឹងណាដល់ពេលឥឡូវបានជាមួយខ្លួនឯងសល់លុយចាអូនអូនចែសុំដាក់នេះនៅមុខផងបានទេអូន ហើយចែងមិនកាន់ទៅ អូយចែខ្លាចគេឆក់ចា ហើយថាចាំបាច់អោបចែ មិនខ្លួនឯងមួក្រាទៅក្រាចែខ្លាចខ្លាច អឺហើយចែអត់មានម៉ូតូជិះទេអី អូយកុំថាឡាយម៉ូតូចែចង់ទិញឡានជិះក៏បានដែរតែគ្រាន់ចែអត់ចេះជិះអូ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  អាម៉េចហ្នឹង នេះវាក្លុកអូនេះ អាម៉េចទៀតហើយ វាចង្អោនោះ ចង្អោឯណា នេះ ណែកាន់អី នេះដោយអាពីល្វែងនេះចឹងបើ10ឆ្នាំមុនណាខ្ញុំយកមកដល់ឥឡូវគ្រប់ទឹកបាត់ហើយ និយាយដល់ណាទៀតនេះខ្ញុំហឹងកាជៀនណាអេអេ ជា ហើយថៃមិនមកសុកសុកលោតកដាផ្លូវចឹង ជាណាទេអូនជួយមើលតិចមើលមែនតើក៏កលៃ កលៃអាម៉េចមើលមិនឃើញកលៃឡើងខ្មៅងុញនេះអីជីសុកសុកមិនលោតកដាផ្លូវហើយចុះបឡានមកពីក្រោយទៅមិនញិចងាប់ដោយសារកលៃហ្នឹងទេអីអី អេអូនអេទៅចោលចាយចឹង ហើយដល់ផ្សារជីតាណាទៀតអី បើបើឈុលអាដប់ឯដប់ឯដល់ក្នុងហ្មងទៅវាថៃហ่า អឺអូលេងយ៉ាងហ្មងអាអាប្រពន្ធគេកាន់យើងទៀតអូអូវ៉ាវវ៉ាវយ៉ាងទៅអាពីងកាលអូថ្មីថ្មីទេអាអញមិនដឹងណា បងគិតលុយ យកតែប៉ុណ្ណឹងទេ បាទបងប៉ុណ្ណឹង អាមានមានបានដឹងទេទំនេះឯងនិយាយបានបានដឹងទេហ្នឹងតឡងមូនសុតនិយាយមែនអាបើកុំ5មានបានដឹងទេណា បងគិតលុយ អាម៉ែម៉ែគេថាម៉េចអាអូលីងទឹកដងទាំងបៃចឹងបងអាអត់មាននេះផងអត់មានជួយណែនាំផង បងគិតលុយតិចមកបង យកយកបាន 3ហ្នឹងបង អឺងាប់ហើយអាងាប់ហើយលេងតែម៉ាក់ម៉ាក់នេះ បងអេណែហៅស៊ីមកគិតលុយខ្ញុំសិនមក យកខ្លះមិញ អីសួរប្រហែលដងហើយ លេងខ្លះមិញ អី ដោហ៎ តង្កក់តង្បតុនហើយនោះ អឺ វ៉ាសេលីន វ៉ាសេលីនដោកក់បោកឲ្យទៅទុនបោក អើយបងហេលក់មកយកហើយ3ទីផ្សោះកាសូដែរ ហើយក៏លវាច្រឡំអី គិតមាត់មកណែ អាមាត់មាត់ចេះខ្លាចច្រឡំលុយអូនឯងហ្នឹង លឿនមក យកខ្លះឲ្យមិញមើល នៅតែយកអីខ្លះយកអីគេខ្លះ ដោកកក់ទុនឲ្យវ៉ាសេលីននេះអូនកម្ពស់ម៉ានហ្នឹង ថៃ បាន1ម៉ែត្រកន្លះដែរ អី មកបុកលុយឲ្យខ្ញុំមកឲ្យមកមកបុកកម្ពស់ខ្ញុំវិញ បងទុំជើងភ្លេចចាប់អារម្មណ៍ហ្នឹងចេះ អី ទៀបជាងបងទៀត ងើយថៃ បង1ម៉ែត្រ60ហើយរកឃើញទៀបជាងវាបាន1ម៉ែត្រ50អត់ អី ចឹង ឲ្យមកពាក់ព័ន្ធឲ្យកម្ពស់វិញ អូលុយអាប់អរគុណណាចែករកអីយោ អេតែផ្ទះវិញក៏អីចាំមួយផ្លែតទិញសាប៊ូលាងចានតែមកកដងទេ ហោអីជីបានជីហ្នឹងទៅវិញទៅអីកំពុងតែឈឺក្បាលជាមួយអាអ្នកដោយសារហ្នឹងមួយថ្ងៃហើយមកវិលមកជាមួយនឹងអាអ្នកលក់នោះទៀតអីមកដោយសារស្អី ណែ ចែកមកដោយសារមួយគាត់ ចា មកចែកមើលអីមក អត់ទិញសាប៊ូលាងចានមកប្តងណាអឺទៅបាត់មែនទៅសិនឡាយមួយ សិនឡាយ គេទៀតទេវើយ មើលហើយចែ អូ comfort អើតើអាឃើញមិននឹកឃើញតែខ្វះនេះស្អីទៀតទេវើយតោះតែដល់ផ្ទះខ្វះហ្មងមិនដឹងតែវាខ្វះស្អី សក់សក់ក៏អី អឺអោដូចនៅម្ដុំផ្ទះចែ បាទខ្ញុំឃើញចៅឯងរហូតតា អឺហើយអូនឯងទៅវិញឥឡូវអត់ តើឥឡូវហ្នឹងចែ អត់ចែសុំទៅផងបានទេ បានមានអីណាចែ អើអញ្ចឹងចែសុំទៅវិញផងជាមួយគ្នាមកអូនអញ្ចឹង ហើយមាននាងយកអីខ្លះមាននាង ហើយថៃបានមកហៅខ្ញុំអញ្ចឹង អាឃើញ កុំឃើញអញ្ចឹងតែអត់សប្បាយអយហៅអញ្ចឹងទេ អូអូយបងសុំទោសឥឡូវយកដែរអូន លឺអញ្ចឹងអូអារម្មណ៍ចង់ទិញហ្មង អូយបងវាដឹង និយាយថាវីសូនេះពាក់ព័ន្ធមួយផ្ទះលេខ2ហើយ អូយអូនកុំនៅយល់ច្រឡំអញ្ចឹងឲ្យតែផលិតផលក្រុមហ៊ុន Unilever មានដូចជា Viso នេះ Comfort Sunlight Sunsilk Citra Vaseline Clear ដោះអីនេះឲ្យមានពាក់ព័ន្ធតែលេខ2ទេហើយក្រុមហ៊ុន Unilever Cambodia Limited គឺជាក្រុមហ៊ុនបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន Unilever ចក្រភពអង់គ្លេសហើយក្រុមហ៊ុនបានចេញសេចក្តីយូរទៅហ្នឹងទៅឥឡូវគឺថាមានការនាំចូលពីបណ្ដាប្រទេសជាច្រើនដូចជាឥណ្ឌូនេស៊ីហ្វីលីពីនចិនវៀតណាមឥណ្ឌាឥណ្ឌូនេស៊ីមួយទៀត អូ ឥឡូវក្រុមហ៊ុនកំពុងរៀបចំចង្វាក់ផលិតកម្មនៅប្រទេសកម្ពុជាលើផលិតផលមួយចំនួននៅចុងឆ្នាំ2026ហ្នឹង អូខ្ញុំគ្មានដឹងចាប់អារម្មណ៍ស្អីទេដឹងតែពីប្រើព្រោះប្រើតាំងពីដើមមកហើយ គ្មានចេះចាប់អារម្មណ៍អីខ្លះសោះ ហ្នឹងហើយបងប្អូនយើងខ្លះគាត់មានអារម្មណ៍នៅ festival ទៅហ្នឹងហ្នឹងក៏ចង់ខ្ញុំចង់ប្រាប់បន្ថែមអញ្ចឹង ចា នេះភ័យផ្លូវការរបស់ក្រុមហ៊ុនមានចេញសេចក្តីជូនទៅហ្នឹងតើឲ្យបងប្អូនយើងឲ្យបានជ្រាបកាន់តែច្បាស់កុំឲ្យនឹងមានការ festival យល់ច្រឡំអញ្ចឹងណាបាទឥឡូវឥឡូវអូនយកវីសូណា បាទ ចែយកពីរនេះបាទបាទគិតលុយបាទ ចា អរគុណណាស់ម៉ួយ ចាខ្ញុំថ្ងៃហ្នឹងហេងណាមកបានដោយសារអូននោះអូយដល់ពេលទៅវិញបានដោយសារអូននេះ ដូចត្រូវល្មមល្មម ចា អេចែ ចា ដៃហ៎ អូខ្លាចធ្លាក់ហ្នឹងណា ស្រីដូចតែគ្នាសោះហ្នឹងណា អឺ